ហូតដល់ចិត្ត40%ច្រើនណាស់ស្ទើរតែពាក់កណ្ដាលបែបនេះគឺនឹងប៉ះពាល់ដល់វិស័យទេសចរយើងយ៉ាងគំហុកហើយសង្ឃឹមថាវិបត្តិព្រំដែននេះគឺនឹងបានដោះស្រាយឆាប់ចុះព្រោះប៉ះពាល់យើងអស់សង្ឃឹមអីច្រើនហើយព្រោះយើងអត់ទៅសង្ឃឹមអីអាបញ្ហារ៉ូស៊ីរ៉ូអីហ្នឹងគឺជាមួយយើងមិនដឹងថាប្រហែលឆ្នាំទៀតយើងស្ដារបានទេជាពិសេសដោយសារតែមានការឆោបបោកអនឡាញនេះគឺធ្វើឲ្យមនុស្សព្រឺព្រួចក្នុងការចង់ទៅរកស៊ីនៅស្រុកខ្មែរប្រព័ន្ធហិរញ្ញវត្ថុដូចលោកអង្គញាហ៊ុនតូអីវិញដែលមានប្រព័ន្ធហិរញ្ញវត្ថុដែលរដ្ឋាភិបាលជាតិអាមេរិកបិទក្រុមហ៊ុនហ៊ុយវ៉ាន់អីហើយអត់មានតន់ឃើញមាននរណាម្នាក់យកទៅឡើងសវនាការផ្ដន់ទាទោសឬក៏ដោះស្រាយបញ្ហាអីនេះគឺមនុស្សនៅតែឃើញថាចំណាត់ការនេះវាមិនទាន់គេហៅវាអត់ទាន់ត្រូវលំងាស់ឡើយកម្ពុជាត្រូវការពេលវេលានឹងបង្កើតក្រុមគណៈកម្មការស៊ើបអង្កេតស៊ីជម្រៅហើយហ៊ានអាសាច់ស្អុយនឹងចោលឲ្យដូចអ្វីដែលលោកហ៊ុនសែនសន្យាកាលពី10ឆ្នាំមុននិយាយទៅអាសាច់ស្អុយកាត់សាច់ស្អុយហ្នឹងគឺថារហូតក៏ប៉ុន្តែអត់ដែលឃើញបានកាត់ម្ដុំទេបានតែអារឿងដោះផ្លែដោះស្អីគេទៅជាលុបបានខ្មៅអាស្នាមប្រឡាក់អីតិចហ្នឹងបានអាហ្នឹងគឺដូចបាញ់ឡាហ្សេអីគ្រាន់តែសើដើម្បីឲ្យស្អាតមុខពីខាងក្រៅណាបានប៉ុន្តែអាមហារិចធំនៅខាងក្នុងគឺអត់បានសោះតែម្ដងហើយនិយាយពីអួតថ្ងៃណាក៏អួតដែររឿងថាត្រូវតែការលុកឪពុកគាត់នៅគឺអួតតែពីរឿងថាត្រូវតែលុបមុខឆ្លុះកញ្ចក់សម្អាតខ្លួនអីហ្នឹងដល់ពេលកូនមកហ្នឹងដូចគ្នាអញ្ចឹងតែអត់បានធ្វើទេថាឪថាម៉េចកូនថាអញ្ចឹងដដែលដល់តែពេលកុំបានសហគមន៍អន្តរជាតិជួយយើងនិយាយទៅមិនមែនតែខ្ញុំម្ដងទៀតខ្ញុំអត់គិតថាសង្គ្រាមឈ្លានពានថៃគឺជាជ័យលាភីឬក៏ជាពរជ័យអីជាបណ្ដាសាប៉ុន្តែជាលៀបនៅក្នុងគ្រោះមួយខ្ញុំនិយាយម្ដងទៀតខ្ញុំអត់សាទរការធ្វើសង្គ្រាមទេខ្ញុំកោតទោសថៃដល់ទីបំផុតអំពើឈ្លានពានរបស់ថៃត្រូវតែទទួលខុសត្រូវសងខ្មែរគ្រប់សពបែបយ៉ាងក៏ប៉ុន្តែដោយសារតែសង្គ្រាមឈ្លានពានរបស់ថៃនេះហើយនឹងសម្ពាធអន្តរជាតិតកតនឹងការឆោបបោកអនឡាញនេះដែលធ្វើឲ្យកម្ពុជាមានការបានទទួលពរជ័យមួយដែលមិននឹកស្មានថានឹងមានទេគឺការចាប់អង្គការ Gen Z ហើយនឹងចាប់ផ្ដើមដោះស្រាយបញ្ហាឆោបបោកអនឡាញប្រសាច់ពេញស្រុកខ្មែរអត់មានអ្នកណាស្រមៃសូម្បីតែហ៊ានស្រមៃក៏មិនហ៊ានដែរថាកម្ពុជានឹងដោះស្រាយបញ្ហាដែលជាដំបៅដ៏រីងរៃនៅក្នុងស្រុកខ្មែរដែលអ្នកណាក៏ដឹងដែរព្រោះបើថាគណៈបកប្រឆាំងរករឿងអានឹងថារឿងនយោបាយតែនេះអង្គការសហប្រជាជាតិអង្គការសង្គមស៊ីវិលឯករាជ្យគេរកឃើញថាមានមជ្ឈមណ្ឌលឆោបបោក53កន្លែងនៅទីក្រុងនៅប្រទេសកម្ពុជាជនរងគ្រោះដោយសារអំពើឆោបបោកមានជាង 120,000 នាក់គេនិយាយយូរហើយតែយើងមិនឈឺក្បាលសោះចឹងដល់ពេលមានចំនួនជាមួយថៃហេតុអីបានជាចំនួនជាមួយថៃចង្រៃបាត់ដីរបស់ខ្មែរបាត់បង់ហេដ្ឋារចនាសម្ព័ន្ធភ្ញៀវទេសចរក្តាប់ដាំក្បាលចុះបែរជាលៀបនៅក្នុងគ្រោះទៅវិញបងប្អូនលៀបនៅក្នុងគ្រោះនេះគឺចង់និយាយថារឿងអកុសលនៃចំនួនព្រំដែនថៃនេះវាបានធ្វើឲ្យលាតត្រដាងដែលធ្វើឲ្យរដ្ឋាភិបាលកម្ពុជាទាល់ច្រកដែលពីមុនចេះតែទប់បានចេះតែទប់ទៀតទៅចលនាប្រជាពិធដ្ឋមិនចេះតែទប់ទៅមន្ត្រីអង្គញាមហាមន្ត្រីអីហ្នឹងអ្នកឯងចង់ចោទថាទៅជាអ ுக ្រិតជនដល់ណាក៏មិនធ្វើខអីដែរក៏ប៉ុន្តែវាអកុសលសម្រាប់រដ្ឋាភិបាលកម្ពុជាក្នុងការទប់អត់ឲ្យគេចាប់លោកចិនស៊ីទប់មិនឲ្យបញ្ហាឆោបបោកអនឡាញហ្នឹងវាទប់អត់បានដោយសារអីទី1គឺយើងត្រូវការអន្តរជាតិឲ្យជួយពួកគេអត់ជួយយើងសោះដល់អញ្ចឹងទៅគឺយើងឯកោខ្លាំងពេកហើយដល់ទៅពេលឯកោខ្លាំងពេកហ្នឹងគឺយើងចាប់ផ្ដើមងាកគោលនយោបាយយើងបន្តិចទៅចង់អោបជើងលោកត្រាំពានរង្វាន់ Nobel សន្តិភាពដែលផ្សះផ្សាអត់ទាន់បានសាច់ការអីហងអាខាងតាហ៊ានថៃគេនៅបាញ់យើងគេនៅទន្ទ្រានយើងគេនៅបំពេញយើងសពបែបយ៉ាងយើងទៅសរសើរលោកត្រាំថាជាបិតាសន្តិភាពគួរតែបានពានរង្វាន់ Nobel សន្តិភាពវាមិនអីទេសែបគប់ជាមួយលោកត្រាំក៏ល្អដែរបាននំប៉័ងនិង hamburger ហូបបើសែបគប់ជាមួយចិនបានស្បៃប៉ុន្តែរឿងដែលសំខាន់គឺយើងអែបអបឡែបឡប់គោលនយោបាយយើងអត់ដែលត្រូវជាមួយអាមេរិកមកយោហើយទៅដល់ពេលយើងមកត្រូវជាមួយអាមេរិកយើងសប្បាយប៉ុន្តែយើងបោកអាមេរិកបោកនៅក្នុងន័យថាវាអត់ជំរឿតែយើងទៅទាល់ច្រកចាប់ផ្ដើមអែបទៅអាមេរិកដល់តែពេលអែបទៅអាមេរិកមានអាយន្តការមួយគឺដាក់ទណ្ឌកម្មលោកអង្គការ Gen Z បង្កក់ប្រាក់$15,000 លានជារូបិយវត្ថុ Bitcoin អង់គ្លេសអាមេរិកសិង្ហបុរីកូរ៉េខាងត្បូងហើយនឹងប្រទេសដទៃទៀតគេដាក់ទណ្ឌកម្មឡើងជុំទិសតើមានជំរឿអីនៅពេលដែលយើងស្និទ្ធស្នាលជាមួយអាមេរិកក្រៅពីរដ្ឋាភិបាលកម្ពុជាជួយចាត់ការ Gen Zចាត់ការ Gen Z នេះយើងសង្ឃឹមថាច្បាស់ជាគេចាត់ការនៅក្នុងយន្តការក្របខ័ណ្ឌកម្ពុជាហើយព្រោះអីលោក Gen Z មានសញ្ជាតិខ្មែរទៅយកបញ្ជូនទៅចិនឲ្យចិនចាត់ការអាមេរិកឯនេះដាច់ផ្ងាដោយសារតែចោត Gen Z ចាំតែយក Gen Z យកមកកាត់ទោសនៅញូវយ៉កព្រោះមានតែការចោតប្រកាន់ហើយយកទៅហុចឲ្យចិនដកសញ្ជាតិគាត់វិញលោកប្រាក់សុខុនឆ្លើយមកយ៉ាងសាមញ្ញថាដោយសារតែ
លោកចិនស៊ីមានសញ្ជាតិខ្មែរដែលខុសច្បាប់ខ្ញុំកោតថាលោកប្រាក់សុខុនលេបចូលដែរនៅក្នុងការប្រើនយោបាយប្រជាពិធបោកប្រជាពលរដ្ឋខ្មែរឲ្យជឿថាសញ្ជាតិនឹងបានដោយខុសច្បាប់លេសនេះគឺជាលេសរៈកំផែលខ្លាំងមែនតើតាមពិតកម្ពុជាចង់បានលេសអីក៏បានដែរប៉ុន្តែលេសដ៏រៈកំផែលនេះគឺជាកំបិតចិត្តដងឯងមួយដ៏ខ្លាំងដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរគាត់គិតថាលែងជឿរដ្ឋាភិបាលកម្ពុជាសហគមន៍អន្តរជាតិគេថាបាយបិណ្ឌជាបាយបាតបៃលុកបៃឡទៀតដោយសារអីបើលោកចិនស៊ីខុសច្បាប់បានសញ្ជាតិចោះអ្នកដែលចូលសញ្ជាតិដែលជាសញ្ជាតិចិនមានដូចលោកចិនស៊ីរាប់ពាន់នាក់បានចូលសញ្ជាតិខ្មែរខុសច្បាប់ប្រហែលអ្នកមានតែលោកចិនស៊ីនឹងមួយទេឬយ៉ាងម៉េចហើយលោកចិនស៊ីខុសច្បាប់វាដូចជាប្លែកណាស់បើសិនជាអាមីអាថោងដូចជាកូនបំបាទអីគេអាហ្នឹងខុសច្បាប់យើងចេះយកមកធ្វើកគេទៅធ្វើស៊ីគេទៅអាហ្នឹងវាដូចសមតែលោកចិនស៊ីខុសច្បាប់គឺជាកំបិតចិត្តដងឯងហ្នឹងដោយសារអីអញ្ចឹងគាត់ជាទីប្រឹក្សាដែលមានព្រះរាជក្រឹត្យតែងតាំងដោយព្រះមហាក្សត្រនេះយ៉ាងម៉េចទៅវិញជាការបំពេញប្រជាស្ដារព្រះមហាក្សត្រខ្មែរឲ្យឡាយប្រហោះលេខាដើម្បីផ្ដាល់សញ្ជាតិចុះមន្ត្រីណាដែលហ៊ានប្រមាថប្រជាស្ដារព្រះមហាក្សត្រនៅក្នុងការបញ្ជូនសំណុំរឿងដែលជាអំពើពុករលួយឲ្យសញ្ជាតិទៅខ្មែរទៅបរទេសជាអំពើក្បត់ជាតិការផ្ដាល់សញ្ជាតិខ្មែរទៅឲ្យជនបរទេសឲ្យមកបំផ្លាញខ្មែរគ្រាន់តែផ្ដាល់សញ្ជាតិនឹងជាអំពើក្បត់ជាតិបាត់ទៅហើយនៅមកបំផ្លាញខ្មែរទៀតឲ្យខូចឈ្មោះនៅលើឆាកអន្តរជាតិមិនដឹងក្បត់ជាតិប្រមាណចំនួនទេតើមន្ត្រីណាខ្លះដែលនឹងទទួលរងនៅការធ្វើចាត់ការឲ្យបានដូចចាត់ការមន្ត្រីគណៈបកប្រឆាំងឬក៏អ្នកដែលរាយការណ៍ពីរឿងម៉ាស់ពាក់ឲ្យមន់នោះបើគេនឹងចាប់ដាក់គុកឲ្យលឿនដូចអាគេមិនដែលតាំងតែក្បត់ជាតិអីតាបន្តិចរិះគន់រឿងវាក់សាំងរិះគន់រឿងបញ្ហាព្រំដែនការពីអធិបតេយ្យកម្ពុជាទៅជាចាប់ដាក់គុកឥឡូវមន្ត្រីដែលលោកប្រាក់សុខុនថាសញ្ជាតិនេះសញ្ជាតិខ្មែរលោកចិនស៊ីនេះបានមកដោយខុសច្បាប់សម្លក៏ពឹសឲ្យអាកំបិតចិត្តដងឯងហ្នឹងគឺប្រមាថប្រជាស្ដារព្រះមហាក្សត្រប្រមាថស្ថាប័នផ្ដាល់សញ្ជាតិរបស់យើងធ្វើឲ្យមានមន្ទិលគ្រប់រឿងចោះគេមន្ទិលយ៉ាងម៉េចទៀតទៅអ្នកដទៃទៀតដែលបានសញ្ជាតិខ្មែរមកកណោដោយទាំងជនជាតិវៀតណាមផងដែលបោះឆ្នោតនៅស្រុកខ្មែរដែលសម្រាប់ជោគវាសនារបស់កម្ពុជានៅតើប្រជាពលរដ្ឋបារម្ភប៉ុណ្ណាទៀតទៅនៅពេលដែលលោកប្រាក់សុខុននិយាយថារឿងមនុស្សដែលជាទីប្រឹក្សារបស់ប្រធានព្រឹទ្ធសភារបស់យើងទីប្រឹក្សារបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃទីប្រឹក្សារបស់នាយករដ្ឋមន្ត្រីខ្មែរបានសញ្ជាតិដោយខុសច្បាប់អញ្ចឹងបានថាខ្ញុំនិយាយថាកំបិតចិត្តដល់ហ្នឹងគឺជារឿងមួយដ៏គ្រោះថ្នាក់មែនតើព្រោះអីកម្ពុជាទាល់មែនតើអត់មានជំរឿសអីមិនហ៊ានទុកនៅក្នុងដំបៅទ្រូងសុកចិត្តប្រឡែងចិនស៊ីទៅឲ្យចិនបើទោះបីចិនស៊ីលះបង់សញ្ជាតិចិនបាត់ទៅហើយទៀតហើយឃើញលើគោកឯងចិនស៊ីលះបង់សញ្ជាតិចិនបញ្ជូនទៅចិនខ្មែរចិនស៊ីមានសញ្ជាតិខ្មែរអត់កាត់ទោសនៅខ្មែរហើយអ្នកណាមើលមិនឃើញអំពីនយោបាយប្រជាពិធដែលដោះស្រាយឲ្យទៅរួចខ្លួនហើយគិតថាជាការដោះស្រាយឲ្យត្រឹមត្រូវតាមនីតិវិធីអារឿងហ្នឹងបើជានយោបាយក្នុងស្រុកយូរហើយយើងធ្វើអត់សូវឆ្ងល់ទេព្រោះខ្មែរគ្នាឯងយើងរករឿងយ៉ាងម៉េចក៏គ្មានណាគេឈឺក្បាលដែរប៉ុន្តែជាមួយឆាកអន្តរជាតិមិនមែនជានយោបាយរបៀបក្មេងបៀមដៃកាទេអន្តរជាតិនេះគឺគេដឹងយើងបោកប្រជាពលរដ្ឋខ្មែរបានតែយើងបោកសហគមន៍អន្តរជាតិអត់បានទេហើយដល់ពេលលោកនិយាយថាលោកចិនស៊ីបានសញ្ជាតិដោយខុសច្បាប់បញ្ជូនទៅវិញហើយលោកប្រាក់សុខុនប្រើពាក្យអញ្ចេះទៀតថាលោកចិនស៊ីហ្នឹងគឺមានសញ្ជាតិចិនជាការពិតខ្ញុំមិនដឹងថាតើការបកស្រាយនេះវាសមហេតុផលប៉ុណ្ណាដែរធម្មតាលោកចិនស៊ីកើតនៅចិនវាធ្វើមានឯកសារសម្បត្តិកំណើតអីជាដើមកំណើតចិនហើយបើយើងមិនអាចទៅដូចថាឈាមយើងអញ្ចឹងបើចិនហ្នឹងមិនអញ្ចឹងប៉ុន្តែគាត់បានប្រកាសលាលែងសញ្ជាតិចឹងនៅពេលដែលគាត់សុំសញ្ជាតិខ្មែរបានន័យថាគាត់បានសញ្ជាតិខ្មែរគាត់លាលែងសញ្ជាតិចិនហើយរឿងអីដែលលោកចិនស៊ីលាលែងពីសញ្ជាតិចិនដោយសារមិនចង់ឲ្យអាជ្ញាធរចិនចាប់ខ្លួនគាត់បានព្រោះចិនអត់មានសមត្ថកិច្ចចាប់ខ្លួនគាត់ទេនៅពេលដែលគេទាមទារឲ្យចាប់គាត់កាល2019លោកហ៊ុនសែនប្រកែកមិនបញ្ជូនទៅទេព្រោះដោយសារតែលោកចិនស៊ីហ្នឹងគឺមានឥទ្ធិពលនៅខ្មែរហើយមានសញ្ជាតិកម្ពុជាទៀតហើយលោកចិនស៊ីដោះបោះសញ្ជាតិចិនចោលបាត់ទៅហើយដល់តែពេលឥឡូវវិលមករកកន្លែងដដែលគឺកាត់ក្បាលឲ្យត្រូវមួកយើងអត់កាត់មួកឲ្យត្រូវក្បាលទេហើយបងប្អូនដឹងហើយតែកាត់ក្បាលឲ្យត្រូវមួកហ្នឹងវាទៅពាក់មួកអីកើតបើកាត់ក្បាលមកទៅហើយហ្នឹងអញ្ចឹងមានតែស្លាប់អាមួកហ្នឹងក៏គាត់ចោលប៉ុន្តែឥឡូវគាត់គិតថាដោះស្រាយបញ្ហាបានហើយគឺយើងយកក្បាលយើងយកទៅលាក់នៅក្នុងខ្សាច់ទុកគូតក្រាលវាលហើយឥឡូវយើងខ្ញុំថាមិនចង់រិះគន់ទេប៉ុន្តែដូចថាបងប្អូនប្រជាពលរដ្ឋនឹងឆាកអន្តរជាតិខ្ញុំថាដូចម្ដងទៀតបោកប្រជាពលរដ្ឋខ្មែរអត់អីទេយើងបោក30-40ឆ្នាំប្រជាពលរដ្ឋមិនមែនជឿទេអត់មានជំរឿសនឹងមិនជឿព្រោះបើមិនជឿក៏ខំមាត់សង្កត់ចិត្តក្នុងចិត្តដែរតែហ៊ាននិយាយអីគឺគេចាប់ដាក់គុកប៉ុន្តែអន្តរជាតិ
គេមើលមកហ្នឹងគេឃើញថាអូយើងសហការយើងអីអញ្ចឹងមិនក៏ប៉ុន្តែមើលទៅហាក់កផែលទៀតគេមិនដឹងថាសង្ឃឹមថាលើយើងហ្នឹងនឹងចាត់ការអ្នកដែលនៅស្រុកខ្មែរនឹងបានអីហើយជំរឿបើចាត់ការឲ្យបានប្រសិទ្ធភាពដែលថាបង្ហាញតម្លាគឺចាប់មន្ត្រីដែលផ្ដាល់សញ្ជាតិឲ្យលោកចិនស៊ីដោយខុសច្បាប់ដាក់គុកឲ្យអស់មន្ត្រីនៅក្នុងក្រសួងអន្តោប្រវេសន៍ហើយអ្នកដែលចាប់ដាក់គុកមុនគេគឺមន្ត្រីក្រសួងការបរទេសនឹងឯងដែលមានសិទ្ធិផ្ដាល់សញ្ជាតិផ្ដាល់អីដើម្បីឲ្យជនបរទេសនោះតើតើនឹងលោកប្រាក់សុខុនដែរហើយបងប្អូនម្ដងទៀតនេះគឺជាអំពើក្បត់ជាតិខ្ញុំអត់មានតែចោទថាអស់លោកក្បត់ជាតិទេអំពើក្បត់ជាតិគឺការផ្ដាល់សញ្ជាតិខ្មែរទៅឲ្យសញ្ជាតិបរទេសមិនមែនជួយចម្រើនដល់ស្រុកខ្មែរទេគឺមកបំផ្លាញខ្មែរទៀតអានេះគឺបកក្បត់ជាតិច្រើនចំនួនមែនតើហើយច្បាប់ដកសញ្ជាតិអីហ្នឹងគឺដកបានហើយនេះច្បាប់ដកសញ្ជាតិគួរដកអញ្ចឹងមិនមែនច្បាប់ដកសញ្ជាតិយកទៅដកមន្ត្រីបកប្រឆាំងដែលខំប្រឹងតស៊ូឲ្យមានសិទ្ធិមនុស្សប្រជាធិបតេយ្យឲ្យមានសេរីភាពនៅស្រុកខ្មែរដើម្បីឲ្យវិនិយោគិនគេមករកស៊ីស្រុកខ្មែរដើម្បីឲ្យស្រុកយើងមានប្រជាធិបតេយ្យឡើងវិញឲ្យគេពេញចិត្តនឹងជួយសហការជាមួយយើងឲ្យប្រទេសយើងរីកចម្រើនអាហ្នឹងមិនមែនជាក្បត់ជាតិទេហើយទៅដកសញ្ជាតិគេបែបហ្នឹងគឺជាអំពើមិនត្រឹមត្រូវទេអានេះអំពើក្បត់ជាតិនេះគឺអំពើអញ្ចេះបានត្រូវដកប៉ុន្តែបងប្អូនយើងចាំមើលអញ្ចឹងមិនថារដ្ឋាភិបាលបង្កើតបញ្ហាម្ដងហើយម្ដងទៀតបន្ថែមហើយបន្ថែមទៀតដល់អញ្ចឹងទៅអាមួយដោះអត់ទាន់បានហ្នឹងថែមអាពីរដោះអត់ទាន់រួចថែមអា3តែយ៉ាងណាអានេះគឺជារឿងកម្មអកុសលដែលយើងសាបព្រោះខ្យល់រមែងទទួលផលជាព្យុះសង្គ្រាខ្ញុំមិនដឹងថាតើកម្ពុជានឹងដោះស្រាយយ៉ាងម៉េចទេហើយនយោបាយជាពិធដ្ឋនេះលែងដើរហើយសម័យនេះសម័យបច្ចេកវិទ្យា AI លែងដើរហើយសូម្បីតែបោកអា AI ហ្នឹងក៏ប្រជាពលរដ្ឋឥឡូវចេះទៀតអ្នកស្រែចំការលក់តគួនក៏គេដឹងថាអានាងអើយអាហ្នឹង AI ទេអញឃើញហើយអញស្គាល់ហើយអារឿងអន្ថលលងហ្នឹង AI ហើយណាឥឡូវប្រជាពលរដ្ឋខ្មែរឆ្លាតណាអញ្ចឹងអាការបោកហ្នឹងលែងទៅរួចហើយវាមានស្អីប្រកែជាងការពិតហើយនឹងភាពស្មោះត្រង់ទេបងប្អូនដើម្បីបានសេចក្តីទុកចិត្តមកវិញនោះហើយខ្ញុំលើកទឹកចិត្តឲ្យរដ្ឋាភិបាលធ្វើដូច្នេះកម្ពុជាឥឡូវនេះលោកប្រាក់សុខុនក្រសួងការបរទេសឈានមួយកម្រិតទៀតនិយាយពីទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកខ្ញុំថាទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកនេះគឺជាទំនាក់ទំនងទឹកលើស្លឹកឈូកទេកលេសកឡក់ហ្នឹងគឺយើងអត់ច្បាស់លាស់ដែរកម្ពុជាភ្លើងចម្បាំងជាមួយអាមេរិកហ្នឹងក៏អាមេរិកគេមិនជឿយើងដែរហើយដល់តែពេលយើងមកRHជាមួយលោកត្រាំគឺយើងត្រូវតបងហ្មងព្រោះយើងហែលប្រច្រាស់ទឹកទេនេះលោកត្រាំហ្នឹងគាត់មានតែជាមនុស្សដែលមានប្រជាប្រិយឯណានៅលើពិភពលោកហ្នឹងណាក៏ឌីលណាក៏ស្ដីឲ្យបន្ទោសគាត់អំពីយុទ្ធនាការបង្ក្រាបឬក៏ធ្វើអ្វីមួយដែលជ្រុលដៃជ្រុលច្បាប់ហួសព្រំដែនកំណត់នៃច្បាប់អនុញ្ញាតប៉ុន្តែលោកត្រាំគាត់ឈឺក្បាលអីគាត់ថ្នាក់ដឹកនាំរបស់លោកត្រាំគឺជាថ្នាក់ដឹកនាំបែបថ្នាក់ដឹកនាំផ្ដាច់ការនៅលើពិភពលោកគេសប្បាយចិត្តគេចង់ខ្សែគប់ជាមួយលោកត្រាំព្រោះអីលោកត្រាំអត់សូវខ្វល់ច្បាប់ទម្លាប់អីទេហើយជាប្រធានាធិបតីអាមេរិកដ៏អស្ចារ្យមួយមិនមែនបានន័យថាគាត់ធ្វើនឹងដើម្បីបំផ្លាញទេគាត់ធ្វើនឹងគឺដើម្បីឲ្យអាមេរិកខ្លាំងដែរចង់ប្រាប់ថាជាបងធំគឺប្រើដាវអាញាសឹកអត់ចាប់បាច់ឆ្លងច្បាប់ទម្លាប់អីទាំងអស់អ្នកណាក៏បាក់បបខ្លោបខ្លាចមើលមួយផ្លែតមកអាមេរិកគឺអស្ចារ្យមែនតើតែលោកត្រាំគាត់ធ្វើសមដោយសារអីអាមេរិកជាប្រទេសប្រជាធិបតេយ្យយូរលង់ដែរទី2អាមេរិកមានសពាវុធយោធាសម្បើមអស្ចារ្យណាស់គាត់ថាអីណាមកក្អកជាមួយអាមេរិកក៏អត់បានដែរព្រោះមានបរិមាណណូមានគ្រឿងយោធាមានមូលដ្ឋានទ័ពនៅគ្រប់ទីទៅលើពិភពលោកគ្មានប្រទេសណាក៏អត់បានទេនៅក្នុងន័យនេះហើយដែលលោកត្រាំនិយាយស្អីប្រទេសផ្ដាស់ក៏បានដែរណាប៉ុន្តែដល់ពេលយើងឃើញអញ្ចឹងយើងចាប់ផ្ដើមលូកពឹបទៅឲ្យគាត់នឹងបានពានរង្វាន់សន្តិភាព Nobel អីចឹងទៅអត់ទាន់ផ្សះផ្សាបានច្រើនទេអ្នកដែលផ្សះផ្សាហើយនឹងឆ្លោះគ្នាបាញ់គ្នាអត់ទាន់ចប់ទេដោយទាំងកម្ពុជាផងកម្ពុជាមានកិច្ចព្រមព្រៀងសន្តិភាពដោយសារលោកត្រាំជួយផ្សះផ្សាហ្នឹងមកដល់ម៉ោងហ្នឹងគឺគេយកដីយើងអស់ជិត40កន្លែងហើយហើយមានលោកត្រាំណាមកជួយប្រាប់ថៃថាខ្ចាក់ដីឲ្យខ្មែរវិញអត់សោះលោកត្រាំគាត់តែប្រាប់ថាត្រូវគ្នាណាបើអត់ត្រូវគ្នាដាក់ពន្ធទៀតឥឡូវតែប៉ុណ្្នឹងឯងតាំងពីដើមទីមកវាយគ្នាប្រាវលោកត្រាំប្រាប់ថាណែថ្ងៃទី1ខែសីហាដល់ពេលដាក់ពន្ធ 36% ណាប្រយ័ត្នតែអត់ត្រូវគ្នាដាក់ទាំង 36% អត់មានញ៉ៃភ័យអត់មានខ្វល់អារឿងឈប់បាញ់ទេខ្លាចអាពន្ធ 36% ច្បោលមានកិច្ចព្រមព្រៀងចរចាគ្នាមួយឈប់បាញ់បានមកប្រាវទៅថៃចូលទន្ទ្រានយកប្រាសាទតាមន់ធំភ្នំទ្របអីអស់ចឹងបានធ្លាក់ពន្ធហ្នឹងមកនៅ 19% អេគ្រប់គ្នាបានពន្ធយកមកអួតប្រជាពលរដ្ឋរៀងខ្លួនខាងថៃគេអួតទៅខាងថៃខាងខ្មែរមកអួតខាងខ្មែរតែថៃឆ្លាតអួតទៅខាងថៃថាពន្ធក៏បានចំណេញពី 36 មក 19បានដីខ្មែរទៀតខ្មែរយើងអួតពី 39 មក 19
36មកដល់9បាត់ដីខ្មែរអត់ហ៊ានរាយការណ៍ថាបាត់ទេទៅខ្ទប់មាត់គេអញ្ចឹងទៅប្រាប់ថាបានពុនហើយអូនិយាយពីទូងស្គររឿងថយពុន 19% ពីមុនគេមានដាល់យកពុនយើងឯណាដែលយក 19% អាមេរិកមានដាល់យកពុនខ្មែរណាពី 19% យើងអា GPS សុំទោះ GSP គេឲ្យយើង free អត់ទៅបំផ្លាញសិទ្ធិមនុស្សរហូតដល់គេលែងឲ្យ GPS ហើយឥឡូវគេយកអារឿងពុននេះថែមមកដំបូងគេថា49ក្រោយមក36ក្រោយមក19ប៉ុន្តែអាហ្នឹងសិតតែយកហ្នឹងកាលមុនមានយកពីយើងឯណាដោយសារតែយើងមានអាបញ្ហាសិទ្ធិមនុស្សជាតិវាចៃដន្យអីវាផ្សំគ្នាជាមួយនឹងលោកតាមកំពុងតែយកអាពុនហ្នឹងផងទៅក៏ធ្វើឲ្យយើងឈឺចាប់តែយើងតាមគេដល់ពេលថយតែយើងនាំគ្នាទៅភ្លេចគិតអារឿងដីតំបន់ប្រាសាទតាម៉ុនធំនិងភ្នំទ្រាប់គេយកបាត់ហើយគេគ្រប់គ្រងបាត់ហើយតែយើងអាខាងហ្នឹងប្រាសាទនៅភ្នំទ្រាប់ហ្នឹងគេគ្រប់គ្រងខាងលើប្រាសាទតាម៉ុនធំហ្នឹងយើងឡើងចូលបានហើយអាហ្នឹងមានបាត់ឈប់បាញ់ម្ដងយើងបានចំណេញពុនឥឡូវពុននឹងចឹងបានថាដល់ពេលក្រោយមកវាយគ្នាទៀតមកប្រាវទៀតបាត់អស់លីងដីទីតាំង30-40 នេះឬជាការផ្សះផ្សាសន្តិភាពហើយលោកត្រាំបាននិយាយមួយម៉ាត់ទី1លោកត្រាំដែលបាននិយាយថាថៃឈ្លានពានកម្ពុជាយក F16 របស់អាមេរិកទៅប្រើប្រាស់ខុសច្បាប់អត់និយាយធ្វើតែមិនដឹងព្រោះអីបានកម្ពុជាកំពុងអោបជើងជាប់អីទៅសាររឿងសន្តិភាពដឹងតែកម្ពុជាអត់ប្តឹងអាមេរិកពីរឿង F16 ហ្នឹងឯងវាយងាប់ក៏អត់ដែរល្បិចលោកត្រាំក៏ខូចដែរដោយសារឃើញយើងវាអន់តែយើងមកអោបលុនតួចេះហើយគឺហើយស្អីក៏បានដែរព្រោះគ្នាលងទឹកហើយតែលាមួកក៏តោងទៅវាអត់មានស្អីទេវាស្លាប់តែខ្យល់ហើយអញ្ចឹងទៅធ្វើបាបខ្ញុំអត់ចូលចិត្តអញ្ចឹងដែរខ្ញុំអត់ចូលចិត្តលោកត្រាំនៅក្នុងការធ្វើអញ្ចឹងទេឃើញគ្នាកំពុងតែលងទឹកយើងអត់ត្រូវកេងចំណេញទេខ្ញុំថាកម្ពុជាអភ័ព្វដោយសារតែនយោបាយអាមេរិកនេះក៏ធ្វើឲ្យកម្ពុជារងគ្រោះរងកម្មពៀដែរអត់ព្រមជួយថ្កោលទោសថៃអត់ព្រមបើថាមិនថ្កោលទោសរឿងឈ្លានពានក៏ហីចោះយ៉ាងហោចណាស់ក៏មានសិទ្ធិគ្រប់គ្រាន់ថ្កោលទោសរឿង F16 ហារឿង F16 ហ្នឹងអាមេរិកមិនថ្កោលទោសកម្ពុជាថៃវាជារឿងមធ្យមងុំអាជនរងគ្រោះខ្លួនឯងហ្នឹងអត់តែប្តឹងអាមេរិកទៀតណាយើងហ្នឹងគឺដោយសារអញ្ចឹងគឺថាវានយោបាយយើងហ្នឹងគឺវាតែច្បុកច្បល់មកអោបជើងអាមេរិកឲ្យជាប់ដើម្បីអរគុណគេទៅដែលបានជួយផ្សះផ្សាកុំឲ្យមានឆ្លោះគ្នាកាន់តែយូរទៀតអរគុណចំទាស់អីទេវាជាអំពើសិលធម៌ថ្លៃថ្នូររបស់ថ្នាក់ដឹកនាំយើងហើយក៏ប៉ុន្តែដោយសារតែជាប់អាចចំណងហ្នឹងអត់ហ៊ានទៅរាយការណ៍ប្រាប់លោកត្រាំថាដោះស្រាយរឿង F16 ផងមកទម្លាក់លើដែនអធិបតេយ្យខ្មែរច្រើនណាស់ព្រោះខុសច្បាប់ខុសគោលការណ៍លក់ដូរសពាវុធអត់ហ៊ាននិយាយមួយម៉ាត់ហើយប្រធានគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលកម្ពុជាលោកកែវរ៉េមីនោះបាកែបោកដែរនិយាយពីលិខិតសរសេរទៅអស់ហើយនោះទៅរករឿងស៊ុយអែតឯណាក៏មិនហ៊ានទៅសេទៅរដ្ឋាភិបាលទៅសេទៅអង្គការមណ្ឌលសិទ្ធិមនុស្សឯណាពីរឿង F16 តែបើសរសេរមកលោកត្រាំអត់តែម្ដងស្ថាប័នរបស់រដ្ឋាភិបាលអាមេរិកគឺលោកកែវរ៉េមីគឺបោះវាជាឆ្ងាយទៅសៀបានតែណាធ្វើស៊ីបានហ្នឹងទៅដល់ពេលអារឿងមនុស្សធំមែនតែនអា F16 មហិមាដែលបើសិនជាយើងគ្រប់គ្រងអាមេរិកឲ្យបានណាឲ្យអាមេរិកចាក់ឲ្យចំបេះដូងអាមេរិកថ្កោលទោសថៃរឿង F16 គឺយើងឈ្នះសង្គ្រាម 80% បាត់ហើយហេតុអីបើខ្ញុំនិយាយចឹងគឺយើងឈ្នះសង្គ្រាម 80% ក្នុងន័យថាបានអាមេរិកថ្កោលទោសថៃមួយគឺបានន័យថាពាក្យឈ្លានពាននេះគឺយើងអាចប្រើពេញមាត់មកព្រោះអីបើសិនតែថា F16 ទម្លាក់ដោយខុសច្បាប់បានន័យថាទម្លាក់ចូលក្នុងឈ្លានពានក្នុងដែនអធិបតេយ្យកម្ពុជាអត់ដល់តែពេលអាមេរិកអត់ថ្កោលទោសហើយយើងអត់ប្តឹងបានដៃសហគមន៍អន្តរជាតិអត់មាននរណាថ្កោលទោសថៃមួយខ្មែរអាយកោសុំបីតែចិនក៏អត់ហ៊ានដែរអត់ថ្កោលទោសថៃដែរឥឡូវឃើញរឿងយើងពំតណោតទេយើងលងទៅនេះឥឡូវមកដល់រឿងវេណេស៊ុយអេឡាបងប្អូនដឹងហើយវេណេស៊ុយអេឡានេះគឺអាមេរិកទៅក៏បួចលោកម៉ាឌូរ៉ូពីដែនអធិបតេយ្យរបស់រដ្ឋមួយដែលជាសមាជិកអង្គការសហប្រជាជាតិអ្នកណាមិនដឹងថាលោកម៉ាឌូរ៉ូមិនខុសអីពីលោកកឹមចុងអ៊ុនទេម៉ាឌូរ៉ូមិនខុសអីពីមេដឹកនាំមិនអង្លាំងរបស់ភូមាទេម៉ាឌូរ៉ូគឺជាមេដឹកនាំផ្ដាច់ការមួយបានការបោះឲ្យគាត់មិនខុសគ្នាពីស្រុកខ្មែរយើងប្រហែលនៅក្នុងន័យថាការបោះឆ្នោតគ្មានគណៈបព្វប្រឆាំងមិនលីគេចោលរាប់ស្លឹកឆ្នោតយកឈ្នះខ្លួនឯងគ្មានគេទទួលស្គាល់អត់ទទួលស្គាល់ខ្មែរយើងវាគ្រាន់បើជាងម៉ាឌូរ៉ូបន្តិចត្រង់ថាស្ថានទូតបរទេសអីនៅបន្តធ្វើការដោយសារតែគេគិតថាគេចង់ជួយខ្មែរយើងបើគេធ្វើបាបធ្វើទុកបុកម្នេញរដ្ឋាភិបាលមិនមែនស្លាប់តកូលលោកហ៊ុនសែនឬក៏លោកហ៊ុនម៉ាណែតឬតកូលគេផ្សេងនៅកាន់អំណាចនឹងទេស្លាប់ប្រជាពលរដ្ឋខ្មែរ17លានអ្នកដែលរងកច្រកឆ្នាំងអត់បាននោះអញ្ចឹងបានសហគមន៍អន្តរជាតិហ្នឹងគេចេះតែថ្នមយើងហ្នឹងហើយយើងដល់ពេលឃើញគេថ្នមយើងបែរទៅយកអាចចំណុចហ្នឹងជាចំណាប់ខ្មាំងគេធ្វើបាបធ្វើទុកបុកម្នេញផ្លូវចិត្តអន្តរជាតិថាដឹងឲ្យគេមិនហ៊ានធ្វើបាបខ្មែរទេខ្លាចខ្មែរស្លាប់ហើយប៉ុន្តែគេក៏គេថ្លឹងថ្លែងដែរថា
ở tia họ bà kia đã pun mà pay phi rồi cái mẹ mình là nát khai đấy bảo EU cái chọn đọ tăng ó mà rồi phi rồi bà tam cùng họ con để khai bật đó bàn tay cái ảnh nát cam mà co rong chả hai cái ảnh nát năng cái chọn đại chọn tới hai ảnh mà pay phi rồi năng cứ đôi tam mà rồi phi rồi chẳng được không này mui thà bà kia đặt toàn là cam dương ấy còn tham mà pay phi rồi xôm bay tại mui phi rồi có cái đặt toàn là cam dương đai bong ôn pro ấy vì chỉ ca đai ẩm mát nát lơi cha anh đã chết đai bật tê mui trời ban cái oi lôi dương các bắt san này giá ban cái đặt toàn là cam bởi dương ăn bật bật khó san này giá khó cho bắp ấy cái đặt toàn là cam dương ấy hay dương nơi o ấy tham pay phi rồi đọ mà rồi cả ban đấy có chỉ cả bạn níคือchỉ ca cơn đặt cái du hai cái mìnhถ้าเกคือทำมันได้ยืงได้ปนใต้ยืงยกจำนับขมังขมายดับผมปลีนเนี่ยทั่วจีจำนับขมังผัวยืงถ้าอ่างไอติคือแต่ปะเตอปะกรรมกรรงจักนายสำหรับกรรมกรรงจักให้มันทำมาทั่วจังไงมีนซาปจีปิทอดระบบเราทับปีบ้านในคณะปะการนำนายนั่งไงตือหอเหืองคณะปะประชังเตี้ยทาเป้ได้ตือล็อบบี้ตือลวงเกอเอาดักสมเปียดดำใบเอาสดาสิทธิมนุษย์ดอลเลนเนี่ยสกัดมาจนไอหรือสังครูจิตไอการหลังเวงม้ายืงแต่หายกรมนี่ถ้ากรมบอกช่างใบขมายยัยปีเปล่านโยบายปจีปิทอดทั่วโดยปจีปรอดขมายนั่นหลังงงคลายดับกดจังคณะปะประชังไงนะแต่บอกช่างใบขมายเนเป้ได้เตอปรับดำนางรีอเมริกแบบถ้าช่วยดักสมเปียดสกขมายเอาสดาปจีตปไตหนังสิทธิมนุษย์หลังเวงพ้องเกลมเลี้ยคณะปะสังครูจิตเชียดเจ้าตลาดกาอัดเมียนไอกรีจับสกัดมาจนดักกตามปืนจัดอัดเมียนนาไอเนี่ยไอบานปปอนซับไซก็เกลมเลี้ยเจ้าปปอนองค์การสังคมสิวิลไอกรีก็เกลมเลี้ยเจ้าส่งไปแต่องค์การจัดตั้งระบบNDI ระบบอเมริกได้องค์การแมนรัฐบาลแมนนโยบายนั่นก็เกลปดันเจ้าเกลปดันเกลทึกตกบ่มันอ๋อข้างคณะปะประชังโดยซาแต่เกลุ่มเลี้ยองค์การจัดตั้งระบบล้วนชันแต่เรียบใบเลียนเนี่ยจุดใบเลียนเนี่ยดำนางเรียหาสปรันเนี่ยในขนมรัฐสภีสมาชิกกรมปรึกษาคมสังกัดก่อนเจ้าสังกัดเจ้าไอ้นั้นปีปอนเนี่ยเชียงตั้งจุดตุบตั้งไอ้สมาชิกกรมปรึกษาเก็บบ้านมาปีกาบอชนาได้สไลด์ตรำตรึงหนึ่งยุทธทอรุ่มเลี้ยเกอ๋อhồi tới cái ọt ai to tăng nơi sổ khmai ban chặt cái đã cục thư tục bụng mình cái pi để vô tờ lá ca thôi chỉ ôm conอยู่bái khi rút chạy trường khi màu sọc khéo đầm bay sập sái xôm oi đa sinh mình vừa chia tập tay năng lăng vinh vul mà ro ca bó chăn đôi sợi trầm trơn đừng vô thì thoa lăng vinh dương tờ ro rương kế tha bẩm bay chăn bay cam mà có sẽ đong nga có sẽ đây sao ta nẹt ní năng sao ta phụ bẩm plan chăn bay ta ọt kết thân nẹt đây bẩm plan chăn bay cam mà có bên tên cứ ro tha bị ba cam bị chia đặng nom đôi cái nạp bị chia chun cam bị chia nâng ta hát đấy cả dương mười chẳng ọt khơi pro bà dương mình rủng lý sinh mình bẩm plan bị chia tập tay hát ấy ban EBA cái đòn phải rồiสักเกิดมั้งมั้ยฮัดไอ้บ้านกี่ดอกอัดเมียนแต่เตะกี่ดอกให้ฮัดไอ้บ้านกี่อัดดอกมา100%คือเกอันนัดไปจีบรถขมายได้จีกรรมก็ได้บานประ$200มาขายนั่งบ่อสันจะกี่ดอกมา100%กว่าหนึ่งดัดปูสลับเกก็มีนกลุ่มนึกมนุษย์ทอได้มนุษย์จีดได้เกดัดนี่คือดำไปประมีนรัฐพิบาลท่าในไอ้ประพฤติข้อห้อยตรึแต่ใกล้กลุ่มทั่วบาปไปจีบรถครูนไอ้ออดพร้อมดอกสายเกินดักเกละหดเกปรับเอามาชนะไกมาชนะม้าแต่ได้มาชนะขอให้เกทัดติดด่าติดเลยแต่ได้เกวีซ้ำจัดนะเกวีตรอมนะปัญหาเกยืดังไทยยืงยกไปชีพรอดชีจมนับขมั่งอันนี้ให้ได้ยืงกับไทยยืงยืงอันนี้สักชั่วโมงแต่ได้เป้ได้ยืงด่าทากุมารบยืงบ่มพลายสิทธิมนุษย์ชีแต่ปัญหายืงแต่ไอเชิงจันเรากำจัดสากุมาตราชีตนั่งอเมริกมาซาเตียดไอเชิงจันนั่งได้ซาไอเกท้าโอจับไปแต่ประดาวขมายไอเชิงจันสิกติผู้ฉันกบาลสิกบาลฉันกับตัวสิกับตัวอัดควาลหรือสิมนุษย์อัดควาลหรือประชาธิปไตยเห็นซอยโยมูลฐานตอบฉันดับเป็นสงครามเตียเก็บบารัมจังให้ดับไปเก็บบารัมยังเอาฉันนั่งยังฉันนั่งเมาโฮดิตบัตรนบให้เมียนนะรัฐพลเคยเนี่ยเคยบ่มพลังครบให้ท่าราชนาสปอร์ตบอกขมายลอยซาแต่กาเอากระสอบจันไปอะไรดอลไปจันครูนไอ้ก็มีปัญหาผมมีนขมายได้ไงนี่คือมาสัลมันนี่คือลูกวินเวบันได้เชียร์ดำนางเอาเพียกีจันกระทรวงการบริเตจันแต่มาดองคือจันสกัดทลายการปรมีนรัฐบาลกัมพูชีถ้าเบอร์เหมือนดักสไลปัญหาชอบบอกออนไลน์นี่จีบใช้ปักปอลจนจิตจันเกได้กับปุ้งแต่บัดคล้วนกับปุ้งแต่บัดคล้วนอัดดังเตยหนาจำว่ามันดังเตยหน้าเงี้ยไงปะซาดขุบกระไรอย่างนี้เหมือนบัดคล้วนเหมือนบัดไอ้คละเกปรมีนถ้าตุ่มเนี่ยตุ่มน้องจันนึงกัมพูชีก็เหมือนอาจประสาบานได้เบอร์ขนมสถานเพียงจังเวียปักปอลเนี่ยเกมาผมมีนเยอะยืงเอาเชิงเกสังคมถ้าจันนั่งช่วยยืง100%แล้วมาพีจันเกมาผมมีนเยอะขึ้นหนึ่งอันสกัดทางการนั่งไอบอมปมบานโยลจังมาวิ่งยืงเคยยังมีปัญหาเป้แต่ยืงบัดใส่ติ่งตัวยืงกลมท่านั่งเวียนเหมือนไอเต้นติ่งตัว100%กลมท่าไล่มา100%ส้มไม่แต่มุ้ย100%แต่เกดัตตอนกรรมคือยืงอาเศร้าใช่บ้านในไทยยืงกลัวมายืงประพฤติข้อฉบับข้อไก่สัญญาข้อไก่ปลอมเปลี่ยนจมูกเกให้นำเป็นมีเรื่องนางเพลียมคือประเทศการไปเชี่ยขนมบัญชีขมายระบบผิดพบโลเพลียมสหภาพอารมณ์แมนมาประเทศที่นั่นบองปน
សហភាពអឺរ៉ុបមាន27ប្រទេសចឹងសភាសហភាពអឺរ៉ុបគេកោតទោសយើងដកទណ្ឌកម្មបានន័យថាប្រទេសនៅអឺរ៉ុប27ប្រទេសគេដាក់បញ្ខ្មៅដាក់យើងនៅក្នុងបញ្ជីខ្មៅហើយនៅពេលដែលអឺរ៉ុបដាក់យើងនៅក្នុងបញ្ជីខ្មៅគឺសហរដ្ឋអាមេរិកដែលជាសម្ព័ន្ធមិត្តរបស់អឺរ៉ុបដែរគឺគេអត់ឲ្យ GSP យើងតាំងពីឆ្នាំ2019មកបងប្អូនប្រហែលឆ្នាំហើយ6 7ឆ្នាំហើយដោយសារអីដោយសាររឿងបញ្ហាសិទ្ធិមនុស្សប្រជាធិបតេយ្យហ្នឹងហើយតើដល់ពេលគេដាក់ក្នុងបញ្ជីខ្មៅគឺយើងអាចកោហ៎តើតែពេលយើងឯកោមានរឿងជាមួយថៃគឺយើងចាប់ផ្ដើមអោបជើងគេដោយខុសរឿងខ្ញុំតម្ដងទៀតអត់មានតួមនិញអីនឹងការសហការជាមួយអាមេរិកទេប៉ុន្តែអាមេរិកអត់មែនមកត្រូវគេនៅក្នុងពេលដែលឱកាសដែលយើងចង់ខ្ចីដៃគេប្រើហើយបានមកសរសើរលន់តួថាគេល្អតែត្រាំមនុស្សស៊ីឈោប៉ុន្តែមនុស្សឆ្លាតមិនមែនក៏អត់ដឹងទេញញឹមប្រព្រាយគេឲ្យពានរង្វាន់ Nobel សន្តិភាពដែលគេទៅឲ្យអ្នកដតីដែលជាមេដឹកនាំប្រឆាំងនៅវេណុយស៊ុយឡាហើយមកកាន់ញញឹមប្រព្រាយថានឹងយកទៅដាក់នៅសេតវិមានមិនមែនតែត្រាំល្ងងទេលោកត្រាំនេះឆ្លាតក៏ប៉ុន្តែគាត់ប្រើនយោបាយមួយដើម្បីឲ្យគេដឹងគ្រប់គ្នាថាគាត់ខ្វល់អីគាត់ណាថាអីថាទៅអាណាមិនដឹងថាហ្នឹងគឺជាអំពើឈួតលីលាទៅយកអាស្អីពានរង្វាន់ Nobel សន្តិភាពពីគេមកយកមកឲ្យគាត់មិនអ្នកបានពាននឹងណាពួកខាងប្រទេសន័រវេគេឲ្យទៅអ្នកស្រីបពប្រឆាំងហើយអ្នកស្រីបពប្រឆាំងវេណេស៊ុយឡាយកមកឲ្យលោកត្រាំគាត់ថាខ្ញុំយកឲ្យព្រោះម្ចាស់គាត់ថាខ្ញុំបានជួយឲ្យមានសន្តិភាពដល់ទៅ8ករណី6 10ប្រទេសឯណានោះ